វត្ថុបុរាណខ្លះមិនមែនជារបស់កម្រឬក៏របស់ដែលមានតម្លៃនោះទេប៉ុន្តែវាគឺជាព្រលឹងនិងកិត្តិយសរបស់ម្ចាស់ដែលបានចែកឋានទៅហើយរឿងរ៉ាវរបស់អ្នកលួចកំណប់ម្នាក់ដែលហ៊ានទៅកាយភ្នោរបស់អតីតមេទ័ពនិងយករបស់គេមកធ្វើជាសម្បត្តិផ្ទាល់ខ្លួនប៉ុន្តែអ្វីដែលគេទទួលបានត្រឡប់មកវិញគឺមិនមែនជាលុយកាក់ដែលគេស្រមៃចង់បាននោះទេវាគឺជាបណ្ដាសាឈាមដែលតាមលោកបន្លាចគេគ្រប់ដង្ហើមចេញចូលសូមស្វាគមន៍មកកាន់រឿងចិញ្ចៀនភ្នែកខ្លា មុននឹងចូលទៅដល់សាច់រឿងទាំងមូលសូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe Like និង Share ជាពិសេសជួយដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវរឿងរ៉ាវបន្តបន្ទាប់ទៀតហើយបើសិនជាអាចសូមបងប្អូនជួយ Comment នៅខាងក្រោមវីដេអូមួយនេះព្រោះថាការ comment របស់បងប្អូននឹងជួយជំរុញវីដេអូមួយនេះទៅដល់មិត្តអ្នកស្ដាប់ផ្សេងៗទៀតហើយយើងខ្ញុំក៏សូមបញ្ជាក់ផងដែរថាសាច់រឿងខ្លះត្រូវបានសរសេរឡើងដើម្បីជាការកំសាន្តតែប៉ុណ្ណោះ រឿងរ៉ាវហេតុការណ៍និងទីតាំងត្រូវបានលើកឡើងយកមកសរសេរដើម្បីជាឧទាហរណ៍ដូច្នេះសូមបងប្អូនទាំងអស់គ្នាស្ដាប់ដោយប្រើវិចារណញ្ញាណចូលមកដល់សាច់រឿងរបស់យើងវិញរឿងមួយនេះបាននិយាយអំពីតុលាពន្លឺព្រះច័ន្ទខែរនោចចាស់មកលើវាខ្មោចចាស់មួយនៅជើងភ្នំមើលទៅហាក់ដូចជាស្រអាប់ងងឹតតុលាជាអ្នកដែលតែងតែដើររករបស់មានតម្លៃបានឈានជើងចូលមកដល់តំបន់ហាមឃាត់មួយ ក្នុងដៃរបស់គេនោះមានកាន់ចបកាប់និងពិលទាំងបេះដូងរបស់គេលោតញាប់ប៉ុន្តែមិនមែនដោយសារតែភាពភ័យខ្លាចឡើយគឺដោយសារតែក្តីលេបលក្តីលោភលន់ប្រកាសជាទីនេះហើយតុលាខ្សឹបម្នាក់ឯងភ្នែកសម្លឹងមើលទៅទួលដីមួយដែលមានដុះដើមជ្រៃរំពាត់បើតាមអ្នកភូមិនិយាយភ្នំមេតបសម័យបុរាណប្រកាសជានៅទីនេះមិនខានហឹមបើសិនជាបានរបស់ល្អយប់នឹងអញនឹងឈប់ដើរកកាយរស់ស៊ីអស់មួយជីវិត គេចាប់ផ្ដើមកាយដីទាំងកំរោលសំឡេងចបប៉ះនឹងដីបន្លឺឡើងកាត់ស្ងាត់ភាពជ្រងំគេបែកញើសហូរស្រក់ដាប់ថ្ងាសតែតុលាមិនឈប់ឡើយរហូតដល់ចបរបស់គេប៉ះនឹងវត្ថុរឹងម្យ៉ាងលឺសូរឃើញហើយតុលាឧទានឡើងទាំងត្រេកអរគេប្រើដៃកកាយដីចេញបង្ហាញឲ្យឃើញមឈូសឈើខ្មៅរលោងដែលមិនចេះពុកផុយទោះបីនៅក្រោមដីរាប់រយឆ្នាំក៏ដោយគេខំប្រឹងប្រើដីគាស់គាស់មឈូសនោះឡើង ក្លិនស្អុយអួអាប់ភាចេញមកក្រៅធ្វើឲ្យតុលាខ្ទប់ច្រមុះសឹងមិនទាន់នៅក្នុងមឈូសគឺជាសាកសពដែលនៅសល់តែឆ្អឹងក្រងសម្លៀកបំពាក់បុរាណដាច់រហែកអ្វីដែលឆក់យកខ្សែភ្នែករបស់តុលាបំផុតនោះគឺចិញ្ចៀនមាសវងធំមួយនៅលើម្រាមដៃឆ្អឹងខាងឆ្វេងនោះគឺចិញ្ចៀនត្បូងពណ៌លឿងឆ្អៅនៅចំកណ្ដាលចិញ្ចៀនចាំងភ្លែកដូចភ្នែកសត្វព្រៃដែលកំពុងតែសម្លឹងមកគេអស្ចារ្យណាស់ ត្បូងនេះបើលក់ឲ្យពួកសេដ្ឋីប្រកាសជាបានថ្លៃកប់ពពកតុលានិយាយទាំងដៃញ័រគេលូកដៃទៅកាន់ម្រាមដៃឆ្អឹងនោះរួចចាប់ទាញដកចិញ្ចៀននោះចេញយឺតយឺតខណៈដែលចិញ្ចៀននោះរបូតចេញពីឆ្អឹងម្រាមដៃភ្លាមស្រាប់តែបរិយាកាសជុំវិញប្រែជាត្រជាក់ស្រាប់ដល់ឆ្អឹងខ្នងសំឡេងខ្យល់បក់បោកមកយ៉ាងខ្លាំងរហូតដល់ធ្វើឲ្យដើមជ្រៃយោលទៅមកទៅមកដូចជាមនុស្សកំពុងតែរំជន់រូប សំឡេងគ្រហឹមដ៏ធ្ងន់និងវែងអន្លាយបន្លឺចេញពីក្នុងមឈូសដីនៅខាងក្រោមជើងរបស់តុលារញ្ជួយហាក់ដូចជាផែនដីកំពុងតែរង្គើវាប្រៀបដូចជាសំឡេងសត្វខ្លាដែលកំពុងតែខឹងសម្បាបំផុតអ្នកណាអ្នកណានៅទីហ្នឹងតុលាស្រែកផ្អើលបោះពិលចោលរួចដកកំបិតមកកាន់គេបញ្ចាំងពិលមើលជុំវិញតែឃើញតែភាពងងឹត តុលាព្រឺសម្បុរខ្ញាប្រញាប់យកចិញ្ចៀនចូលទៅក្នុងហោប៉ៅយ៉ាងលឿនអញមិនខ្លាចខ្មោចឯងទេស្លាប់ទៅហើយក៏មកចងពៀននឹងមនុស្សរស់អីស្រដីចប់គេប្រញាប់លោតឡើងពីរណ្ដៅរួចរត់សម្ដៅទៅរកម៉ូតូដែលចតចោលនៅផ្លូវលំទាំងមិនហ៊ានងាកមើលក្រោយគេមិនបានដឹងឡើយថានៅក្រោយខ្នងរបស់គេនោះមានស្រមោលខ្មៅធំមួយរូបរាងដូចជាមនុស្សកំពុងតែសម្លឹងមើលគេពីលើមេឈើ ដោយកែវភ្នែកពណ៌លឿងដូចទៅនឹងត្បូងដែលគេទើបតែលួចទៅមុននេះឯងតុលាត្រឡប់មកដល់ផ្ទះវិញទាំងដង្ហក់គេប្រញាប់ចាក់សោទ្វារយ៉ាងណែនរួចដើរសំដៅទៅលើតុឈើកណ្ដាលផ្ទះគេដកចិញ្ចៀនត្បូងនោះចេញពីហោប៉ៅមកដាក់លើតុរួចបញ្ចាំងពិលមើលវាម្ដងទៀតពន្លឺពណ៌លឿងឆ្អៅនៃត្បូងនោះចាំងមកចំភ្នែករបស់គេហាក់ដូចជាកំពុងមានជីវិតហឹម ខ្មោចស្អីក៏លងអញមិនឈ្នះដែរបើអញបានចិញ្ចៀននេះហើយនោះតុលានិយាយលើកទឹកចិត្តខ្លួនឯងទាំងញ័រមាត់គេដើរទៅផ្ទះបាយរួចចាក់ទឹកផឹកដើម្បីបាត់ភាពភ័យខ្លាចសំឡេងអុសកៅអីចេញពីបន្ទប់ទទួលភ្ញៀវបន្លឺឡើងយឺតយឺតតុលាបញ្ឈប់ដំណើរខ្លួននៅស្ងៀម អ្នកណាគេអាសែនមែនគេនិយាយហៅឈ្មោះមិត្តភ័ក្តិដែលធ្លាប់មកលេង តែគ្មានអ្នកណាឆ្លើយឡើយគេដើរយឺតយឺតត្រឡប់មកវិញ ស្រាប់តែឃើញចិញ្ចៀនដាក់ដាក់នៅលើតុនេះឥឡូវបាត់ទៅហើយតុលាភ័យស្លន់ស្លោចៅចៅលួចចិញ្ចៀនអញគេបញ្ចាំងពិលរកពេញផ្ទះស្រាប់តែឃើញចិញ្ចៀននោះធ្លាក់នៅមាត់បង្អួចដែលបើកចំហចោលខណៈដែលគេអោនរើសចិញ្ចៀនគេស្រាប់តែឃើញស្រមោលធំមួយឈរនៅខាងក្រោមដើមស្វាយក្រៅបង្អួចផ្ទះស្រមោលនោះខ្ពស់ស្រឡះស្លៀកពាក់ក្រណាត់សំពត់បុរាណដូចមនុស្សសម័យមុននិងមានភ្នែកពណ៌លឿងរន្ទាលដូចកែវភ្នែកខ្លាដែលខឹងសម្បាឯងឯងជាអ្នកណាតុលាសួរទាំងសំឡេងញ័រទទ្រើតស្រមោលនោះមិនឆ្លើយតែវាដើរចូលមកជិតបង្អួចយឺតយឺតរហូតដល់ពន្លឺព្រះច័ន្ទចាំងឲ្យចំមុខរបស់វាតុលាស្ទើរតែឈប់ដកដង្ហើមព្រោះមុខនោះគ្មានសាច់ឈាមទេ គឺនៅសល់តែឆ្អឹងក្បាលតែប៉ុណ្ណោះយករបស់អញមកវិញសំឡេងនោះមិនមែនចេញពីមាត់ទេ តែវាបន្លឺចេញពីខួរក្បាលរបស់តុលាត្រជាក់ដល់ឆ្អឹងខ្នងមិនឲ្យទេ របស់នេះនៅក្នុងដីគ្មានម្ចាស់ទេតុលាស្រែកតបទៅវិញទាំងបំពេញបើទោះបីជាញ័រជើងដើរមិនចង់រួចក៏ដោយឯងស្លាប់ទៅហើយទុករបស់នេះធ្វើអីទៀតឲ្យអញយកទៅលក់ដូរចិញ្ចឹមជីវិតអញទៅជីវិតឯងមិនស្មើនឹងចិញ្ចៀនរបស់អញឡើយស្រមោលនោះលោកក្រញាំដៃវែងវែងមកកកាយចិញ្ចាំងផ្ទះភ្លាមភ្លាមនោះស្រមោលនោះក៏រលាយបាត់ទៅវិញក្នុងភាពងងឹតតុលាប្រញាប់បិទបង្អួចរួចរត់ចូលទៅក្នុងបន្ទប់ដេកយកភួយមកដណ្ដប់ចិត្តក្បាលប៉ុន្តែរាល់ពេលដែលគេបិទភ្នែកគេតែងតែឃើញរូបភាពបុរសនោះជាប់នៅក្នុងខួរក្បាលគេជានិច្ចសំឡេងគ្រហឹមលាន់ឮចេញពីក្រោមគ្រែមិនដាច់សូររហូតដល់មេឃភ្លឺតុលាដឹងច្បាស់ថាយប់ដំបូងនេះគ្រាន់តែជាការព្រមានតែប៉ុណ្ណោះវិញ្ញាណមេតបនឹងមិនបណ្ដោយឲ្យគេរស់នៅដោយសុខសាន្តជាមួយចិញ្ចៀនបណ្ដាសានេះឡើយព្រឹកព្រលឹមឡើងតុលាដែលភ្នែកស្លក់ដោយសារតែមិនបានដេកពេញមួយយប់ប្រញាប់វិចខ្ចប់ចិញ្ចៀនភ្នែកខ្លាជីសំដៅទៅរកភូមិគ្រឹះដ៏ស្កឹមស្កាយរបស់អុកញ៉ាហេងដែលជាអ្នកមានដីធ្លីនិងជាអ្នកនិយមសន្សំវត្ថុបុរាណគេសង្ឃឹមថាបើលក់ចិញ្ចៀននេះចេញបាត់គ្រោះចង្រៃទាំងឡាយនឹងទៅតាមម្ចាស់ថ្មីមិនខានលោកអុកញ៉ាមើលចុះរបស់នេះជារបស់បុរាណត្បូងនេះមានមហិទ្ធិឫទ្ធិខ្លាំងណាស់ជួយការពារយសស័កនិងទ្រព្យសម្បត្តិរបស់លោកអុកញ៉ាបានតុលានិយាយបញ្ចុះបញ្ចូលទាំងញ័រមាត់លោកអុកញ៉ាហេងយកកែវពង្រីកមកឆ្លោះមើលត្បូងពណ៌លឿងឆ្អៅនោះរួចឧទានទាំងពេញចិត្តថាល្អល្អណាស់ត្បូងនេះល្អខ្លាំងណាស់អញឲ្យឯង10000ដុល្លារយល់ព្រមលក់ឲ្យអញទេឮសំដីអុកញ៉ាហេងតុលាប្រញាប់ងក់ក្បាលយកលុយរួចប្រញាប់ចាក់ចេញពីភូមិគ្រឹះនោះទាំងមិនហ៊ានងាកក្រោយគេមានអារម្មណ៍ថាខ្លួនស្រាលដោយសម្លៃព្រោះបានទម្លាក់ភារៈដ៏ធ្ងន់នោះចេញពីស្មាប៉ុន្តែសម្រាប់គ្រួសារលោកអុកញ៉ាហេងវាមិនមែនជាលាភសក្ការៈឡើយយប់ដំបូងនោះភាពស្ងាត់ជ្រងំបានគ្របដណ្ដប់ភូមិគ្រឹះដ៏ធំធេងស្រាប់តែមានសំឡេងគ្រហឹមបន្លឺចេញពីក្នុងទូកញ្ចក់ដាក់វត្ថុបុរាណចិញ្ចៀនភ្នែកខ្លះដែលដាក់ក្នុងប្រអប់កំពុងតែបញ្ចេញពន្លឺក្រហមឆ្អៅដូចឈាមស្រស់សំឡេងឆ្កែយាមផ្ទះបន្លឺឡើងយ៉ាងកាចសាហាវឆ្កែទាំង5ក្បាលរបស់លោកអុកញ៉ាស្រាប់តែព្រុសលូយ៉ាងរន្ធត់រួចក៏ប្រែជាសំឡេងស្រែកឈឺចាប់ខ្លាំងៗមុននឹងស្ងាត់ជ្រងំទៅវិញលោកអុកញ៉ាហេងភ្ញាក់ពីដំណេកទាំងព្រឺសម្បុរអ្នកណាអាឆៅហើយទៅមើលឆ្កែនឹងក្រៅផ្ទះមើលមេការផ្ទះកាន់ពិលដើរចេញទៅស្រាប់តែឃើញរឿងដែលមិនគួរឲ្យជឿសាកសពឆ្កែទាំង5ក្បាលដេកដួលរាយប៉ាយសាកសពពួកវាមានស្នាមក្រញ៉ៅហែកធ្លាយបំពង់កនិងខ្វេះយកភ្នែកចេញទាំងអស់ឈាមស្រស់ហូរស្រោចពេញស្មៅមើលទៅគួរឲ្យខ្លាចបំផុតលោកអញ្ញាវាវាវាមករករបស់វាហើយមេការស្រែកទាំងភ័យញ័រដៃញ័រជើងលោកអុកញ៉ាហេងស្ទុះទៅមើលទូកញ្ចក់ក៏ឃើញចិញ្ចៀននោះមិនមែននៅក្នុងប្រអប់ឡើយប៉ុន្តែវាបានផ្លាស់ទីមកដល់លើតុបាយយ៉ាងចម្លែកនៅលើតុបាយមានស្នាមដានជើងមនុស្សប្រឡាក់ដោយឈាមឆ្កែអស់ខ្វាត់ខ្វែងអាតូឡាហែងយករបស់ស្អីមកឲ្យអញមែនទេលោកអុកញ៉ានិយាយទាំងថ្មិញប៉ះគ្នាគ្រឹតគ្រឺតក្នុងភាពងងឹតនៃជ្រុងបន្ទប់ មានស្រមោលបរោះម្នាក់រូបរាងខ្ពស់ស្រឡះសក់វែងតែបួងលើកឡើងខ្ពស់ឈរសម្លឹងមកលោកអុកញ៉ាដោយកែវភ្នែកពណ៌ក្រហមគេលើកដៃបង្ហាញក្រញាំដែលប្រឡាក់ឈាមឆ្កែរួចបន្លឺសំឡេងក្រហឹមយកវាទៅឲ្យម្ចាស់ដើមវិញបើមិនចង់ស្លាប់ដូចសត្វទាំងនោះគ្រាន់តែឃើញរូបរាងរបស់លោកមេតបលោកអុកញ៉ាភ័យរហូតដល់សន្លប់បាត់ស្មារតីនៅនឹងកន្លែងរឿងរ៉ាវមិនទាន់បានបញ្ចប់ត្រឹមនេះទេព្រោះវិញ្ញាណម្ចាស់ចិញ្ចៀនបានដឹងថាអ្នកដែលផ្ដើមរឿងគឺតុលាហើយគេក៏មិនព្រមឈប់ត្រឹមនឹងឡើយរហូតដល់គេបានចិញ្ចៀនភ្នែកខ្លារបស់គេត្រឡប់ទៅភ្នោវិញក្រឡេកទៅមើលតុលាឯណោះវិញកំពុងតែដេកលក់ស្កប់ស្កល់លើគំនរលុយដែលគេទើបតែបានមកពីការលក់ចិញ្ចៀនស្រាប់តែមានសម្លេងដូចជាមានវត្ថុរឹងម្យ៉ាងធ្លាក់មកលើដើមទ្រូងរបស់គេតុលាភ្ញាក់ព្រឺតបើកភ្នែកឡើងទាំងងងុយដេកតែអ្វីដែលគេឃើញនៅចំពោះមុខធ្វើឲ្យគេស្ទុះក្រោកឡើងសឹងតែបោកក្បាលនឹងជញ្ជាំងចិញ្ចៀនភ្នែកខ្លាស្រាប់តែប្រកាសខ្លួនយ៉ាងស្ងៀមនៅលើទ្រូងរបស់គេទាំងដែលត្បូងពណ៌លឿងនោះប្រែជាមានសរសៃក្រហមខ្វាត់ខ្វែងដោយក្របភ្នែកមនុស្សដែលកំពុងតែខឹងសម្បាអត់ទេមិនអាចទេអញលក់វាទៅឲ្យលោកអង្ញាហើយតើតុលាស្រែកទាំងភ័យខ្លាចរួចគ្រវាសចិញ្ចៀននោះចោលទៅជ្រុងបន្ទប់សំឡេងទូរស័ព្ទបន្លឺឡើងនោះគឺលោកអុកញ៉ាហេងអាតុលាឯងយកចិញ្ចៀនរបស់គេនឹងទៅវិញភ្លាមទៅឆ្កែអញងាប់អស់ហើយប្រពន្ធកូនអញខ្លាចរហូតដល់សន្លប់អញឲ្យមេការយកទៅដាក់មុខផ្ទះឯងមិញហ្នឹងបើឯងមិនយកទៅវិញទេអញនឹងឲ្យប៉ូលីសទៅចាប់ឯងរឿងលក់របស់បោកប្រាស់សំឡេងលោកអុកញ៉ាញ័រទៅត្រើតរួចក៏ចុចបិទទូរស័ព្ទទៅវិញតុលាអង្គុយអោបក្បាលជង្គង់ញ័រខ្លួនដោយសត្វត្រូវទឹកគេដឹងថាបើទុកវានៅទីនេះគេច្បាស់ជាស្លាប់មិនខានទេគេសម្រេចចិត្តទាញខោអាវរើសចិញ្ចៀននោះយកក្នុងហោប៉ាវរួចជិះម៉ូតូសម្ដៅទៅកាន់ស្ពានទន្លេធំដែលនៅឆ្ងាយពីផ្ទះនៅកណ្ដាលស្ពានខ្យល់បក់មកយ៉ាងខ្លាំងលាយឡំដោយសំឡេងក្រហឹមដែលហាក់ដូចជាតាមដានគេគ្រប់ជំហានតុលាទាញចិញ្ចៀននោះមកសម្លឹងមើលវាជាលើកចុងក្រោយរួចក៏ស្រែកផ្អើលមេឃទៅចោះទៅនៅបាតទន្លេទៅកុំមកតាមអញទៀតចិញ្ចៀននោះហោះចូលទៅក្នុងទឹកទន្លេដ៏ងងឹតស្លុបរួចក៏លិចបាត់ទៅក្នុងរលកទឹកតុលាដកដង្ហើមធំទាំងធូរទ្រូងគេជិះម៉ូតូត្រឡប់មកផ្ទះវិញទាំងស្នាមញញឹមគេដើរទៅក្នុងផ្ទះចាក់សោទ្វាររួចដើរសម្ដៅទៅផ្ទះបាយដើម្បីរកទឹកផឹកប៉ុន្តែនៅពេលដែលគេលើកកែវទឹកគេស្រាប់តែឃើញវត្ថុម្យ៉ាងនៅបាតកែវនោះគឺចិញ្ចៀនភ្នែកខ្លាវាហាក់ដូចជាកំពុងតែលេងសើចជាមួយគេពេកហើយក្រែងតុលាយកវាទៅក្រវែងចោលនៅក្នុងទឹកបាត់ហើយតើតុលាព្រឺសម្បុររហូតដល់ជ្រុះកែវបែកខ្ទាតពេញឥដ្ឋតុលាព្រឺសម្បុររហូតដល់ជ្រុះកែវបែកខ្ទាតតុលាព្រឺសម្បុររហូតដល់ជ្រុះកែវបែកខ្ទាតពេញឥដ្ឋមិនត្រឹមតែប៉ុណ្ណោះនៅលើជញ្ជាំងផ្ទះដែលធ្លាប់តែស្អាតចាប់ផ្ដើមលេចចេញនៅស្នាមក្រយៅដៃធំធំដែលអូសពីលើចុះក្រោមហាក់ដូចជាមានសត្វសាហាវកំពុងតែព្យាយាមហែកផ្ទះនេះជាចំណែកចំណែកវាចាប់ផ្ដើមក្រហឹមលឺរំពងពេញផ្ទះរបស់គេសំឡេងក្រហឹមនោះបន្លឺចេញឡើងពីគ្រប់ទិសទីតុលាដួលផ្ងាជើងគេឃើញស្រមោលមេតបឈរនៅកណ្ដាលផ្ទះដៃរបស់គេលូកមកជិតមុខរបស់តុលាក្រញាំដ៏មុតស្រួចតម្រង់ភ្នែករបស់គេយើងឲ្យឱកាសឯងយកចិញ្ចៀននេះទៅកប់នៅកន្លែងដើមវិញបើឯងមិនចង់ងាប់តៃហោងទេនោះតុលាស្រែកយំទាំងបិទភ្នែកសំឡេងក្រហឹមក៏ស្ងាត់ទៅពេលដែលតុលាបើកភ្នែកឡើងវិញគេលែងឃើញរូបរាងរបស់មេតបនោះទៀតហើយព្រលឹមស្រាងស្រាងតុលាទៅវត្តរកឪពុករបស់គេដែលបួសជាព្រះសង្ឃគេប្រញាប់លុតជង្គង់ពីមុខកុដិរបស់ឪពុករួចវាចាប្រាប់ពីខាងក្រៅថាលោកឪជួយកូនផងតុលាស្រែកទាំងទឹកភ្នែកហូរស្រក់ដាបថ្ពាល់ព្រះសង្ឃបើកទ្វារកុដិសម្លឹងមើលតុលាដោយក្រសែភ្នែកស្មើធេងគាត់ដកដង្ហើមធំរួចវាចាដោយកែវភ្នែកដ៏មុតមមគាត់សួរនាំតុលាពីដើមហេតុតុលាប្រាប់ឪពុកពីគំនិតលោភលន់របស់គេដែលធ្វើឲ្យគេធ្លាក់ខ្លួនទៅជាមនុស្សដែលមានវិញ្ញាណបារមីតាមលងបន្លាចបែបនេះត្បូងភ្នែកខ្លានេះគឺជាព្រលឹងនិងជាដីជះរបស់គេញោមមិនគួរទៅគាស់យករបស់គេមកនោះទេកាលណាដឹងខុសហើយលោកឪ តើកាណាគួរធ្វើយ៉ាងណាទើបមេតបនោះឈប់តាមកណាកណាក៏វែងវាចោលក្នុងទន្លេហើយតែវានៅតែមកតាមកណាទៀតរបស់បុរាណដែលមានបារមីស័ក្តិសិទ្ធិទោះបីជាញោមលក់ឲ្យអ្នកណាឬក្រវែងទៅដល់ទីណាក៏វានៅតែតាមរកមនុស្សដែលបានលួចវាមកដែរបើចង់រស់មានតែវិធីមួយគត់ញោមត្រូវយករបស់នេះទៅសងម្ចាស់ដើមគេវិញហើយនៅកន្លែងដែលញោមយកមកតុលាដកដង្ហើមធូរទ្រូងបន្តិចតែព្រះសង្ឃបន្តទាំងសម្លេងត្រជាក់ថាតែការយកទៅសងគេវិញនេះមិនមែនគ្រាន់តែយកទៅដាក់ចោលនោះទេញោមត្រូវប្រើឈាមរបស់ញោមស្រោចលើភ្នែកខ្លានោះដើម្បីជាការសុំខមាទោសតុលាស្ដាប់ឪពុករួចកាន់ចិញ្ចៀននោះជាប់ទាំងរាងកាយញ័រទទ្រើតអាត្មាជួយញោមបានតែប៉ុណ្ណឹងទេកន្លងទៅច្រើនថ្ងៃមេឃយប់ខែដាច់ក៏បានមកដល់តុលាត្រឡប់មកដល់ភ្នូរនៅឯជើងភ្នំវិញទាំងសភាពដូចជាមនុស្សវិកលចរិតដៃម្ខាងកាន់ចបដៃម្ខាងទៀតក្តាប់ចិញ្ចៀនភ្នែកខ្លាយ៉ាងណែនខ្ញុំយកមកសងវិញហើយលោកមេតបខ្ញុំដឹងខុសហើយសូមលោកមេតបអភ័យទោសឲ្យខ្ញុំផងតុលានិយាយទាំងទឹកភ្នែកលាយឡំជាមួយភាពភ័យខ្លាចគេចាប់ផ្ដើមកាយដីទាំងញ័រដៃរហូតដល់ឃើញមឈូសឈើខ្មៅនោះម្ដងទៀតតុលាលើកគម្របមឈូសឡើងរួចបញ្ចាំងពិលទៅលើសាកសពដែលនៅសល់តែឆ្អឹងតាមសម្ដីរបស់ឪពុកជាព្រះសង្ឃតុលាដកកាំបិតមកអាមរៀមដៃរបស់ខ្លួនឯងរួចសម្រក់ឈាមចុះចំកណ្ដាលត្បូងភ្នែកខ្លាឈាមស្រស់ស្រក់ជោកលើត្បូងពណ៌លឿងធ្វើឲ្យវាប្រែជាក្រហមនិងបញ្ចេញមហិទ្ធិឫទ្ធិខ្លាំងចម្លែកភ្លាមនោះចិញ្ចៀននោះបញ្ចេញកម្ដៅធ្វើឲ្យតុលាស្រែករួចយកចិញ្ចៀននោះទៅសោកបញ្ចូលក្នុងម្រាមដៃឆ្អឹងនោះវិញរំពេចនោះដែរម្រាមដៃដែលសល់តែឆ្អឹងបានក្តាប់ដៃតុលាជាប់មិនឲ្យគេដកចេញឡើយតុលាភ័យស្លន់ស្លោព្យាយាមទាញដៃចេញតែមិនអាចដកទៅរួចស្រាប់តែរូបភាពបំភាន់ភ្នែកចាប់ផ្ដើមលេចឡើងគេមានអារម្មណ៍ថាហាក់ដូចជាត្រូវបានខ្លាធំមួយក្បាលកំពុងតែខាំត្របាក់ដៃរបស់គេយឺតយឺតក្នុងសភាពពាក់កណ្ដាលស្លាប់ពាក់កណ្ដាលរស់តុលាឃើញវិញ្ញាណមេតបខ្លាដើរមកជិតគេរួចយកដៃអង្អែលក្បាលគេថ្នមថ្នមភាពឈឺចាប់ដែលឆេះររៀលមុននេះក៏ចាប់ផ្ដើមត្រជាក់ស្រាប់វិញយឺតយឺតចិញ្ចៀនភ្នែកខ្លាចាប់ផ្ដើមបាត់ពន្លឺក្រហមរួចប្រែជាពណ៌លឿងស្រទន់ដូចដើមវិញតុលាដឹងខ្លួនឡើងវិញនៅពេលមើលចិត្តភ្លឺគេដេកនៅលើស្លឹកឈើក្បែរភ្នូនោះប្រៀបដូចជាមានមនុស្សក្រាលឲ្យគេគេប្រញាប់លុបដីភ្នូវិញរួចរត់ចេញពីទីនោះទាំងសេចក្តីខ្លាចរអាដល់អាថ៌កំបាំងបុរាណចាប់តាំងពីថ្ងៃនោះមកតុលាបានបោះបង់មុខរបរជួញដូរវត្ថុបុរាណចោលទាំងស្រុងសាច់រឿងមួយនេះបានដាស់តឿនចិត្តរបស់យើងនៅចំណុចសំខាន់3ទី1គឺសេចក្តីលោភលន់នាំមកនូវភាពអន្តរាយការចង់បានទ្រព្យសម្បត្តិដែលមិនមែនជារបស់ខ្លួនជាពិសេសវត្ថុបុរាណដែលមានម្ចាស់ថែរក្សាតែងតែនាំមកនូវគ្រោះចង្រៃដល់ខ្លួននិងអ្នកជុំវិញខ្លួនទី2របស់បុរាណមានម្ចាស់របស់ដែលនៅក្នុងដីឬរបស់ដែលបូជាដល់អ្នកស្លាប់មិនមែនជារបស់ដែលគ្មានម្ចាស់នោះឡើយវិញ្ញាណនិងបណ្ដាសាតែងតែជាប់ជាមួយរបស់នោះដើម្បីការពារកិត្តិយសរបស់ម្ចាស់ដើមទី3ការដឹងខុសត្រូវនិងការសងគុណគ្មានកំហុសណាដែលមិនអាចដោះស្រាយបានឡើយបើសិនជាបុគ្គលនោះហ៊ានប្រឈមមុខនឹងសេចក្តីពិតសុំខមាទោសនិងសងអ្វីដែលខ្លួនបានលួចត្រឡប់ទៅឲ្យគេវិញដោយចិត្តស្មោះត្រង់មាសប្រាក់អាចទិញសេចក្តីសុខបណ្ដោះអាសន្នតែភាពស្មោះត្រង់និងការមិនបៀតបៀនអ្នកដទៃគឺជាសេចក្តីសុខដ៏ពិតប្រាកដនិងយូរអង្វែងរបស់ដែលមិនមែនជារបស់យើងកុំព្យាយាមយកមកក្រសោបនឹងទ្រូងវត្ថុបុរាណតែងតែមានម្ចាស់ហើយបណ្ដាសាតែងតែនៅក្បែរអ្នកដែលបំពេញជានិច្ចសូមអរគុណដល់បងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់ហើយបើសិនជាមានកំហុសឆ្គងដោយប្រការណាមួយលើការនិទានសាច់រឿងមួយនេះសូមបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងរាល់ការ like share និង Subscribe របស់បងប្អូនគឺជាកម្លាំងចិត្តដល់ខ្ញុំបាទក្នុងការផលិតវីដេអូថ្មីៗបន្តបន្ទាប់ទៀតសម្រាប់ថ្ងៃនេះសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត។